ជម្រាបសួរបងប្អូនជាទីមេត្រីមកជួបខ្ញុំនឹងពលរដ្ឋមានសិល្បៈនិងកំសាន្តក៏ក្រៅ Facebook គ្រាន់តែរូបថតរបស់នារីម្នាក់កំពុងថតរូបធ្វើអត្តសញ្ញាណប័ណ្ណត្រូវមហាជនសែដល់ទឹកទួងពុនព្រោះតែស្រស់ស្អាតប្លែកជាពិសេសគឺក្រៅពីពេលថ្មីៗនេះក្រោយពី Facebook ពេកផ្លូវការរបស់អធិការដ្ឋាននគរបាលខណ្ឌបឹងកេងកងបានបង្ហោះរូបយុវតីដ៏ស្រស់ស្អាតម្នាក់ទៅធ្វើអត្តសញ្ញាណប័ណ្ណជាស្ដីក្រោយពីបង្ហោះព្រាមមានមហាជនជាពិសេសប្រុសបានចូលទៅខមមិនពាក្យលេខហើយនឹងសរសើរថាស្អាតណាស់ជាពិសេសរូបថតមួយសន្លឹករបស់យុវតីខាងលើត្រូវបានគេសេតតគ្នារហូតដល់ទៅជិត 2,000 ដងផងដែរក្នុងនោះក៏មានអ្នកខមមិនបែបកំ pl ែងថាគេថតតែងមុខស្អាតស្អាតចំពលិស្រីដូចគ្នាអ្នកថតឲ្យចំណាយគ្នាវិញទៅថតអត្តសញ្ញាណប័ណ្ណអត់ខ្លុកទេធម្មតាសាមញ្ញពេលទៅថតចំពលិប្រុសឃើញឯងអត់ស្អាតអឺថើបស្ដីឲ្យគ្មានយល់អារម្មណ៍ឯងសោះខ្ញុំអត់ចិត្តខឹងពេលថតខ្ញុំធ្វើមើលមុខពលិចំក្រោយរូបក្នុងអត្តសញ្ញាណប័ណ្ណតែអត់មើលកាមេរ៉ាទីចង់មើលថាតើមើលរូបនឹងទៅវាក្តៅចិត្តប៉ុណ្ណាចង់ប្រាប់ថាក្នុងទ្រូងនេះវាគ្រោះគ្រាក្រោយមកគឺគេបានដឹងថាតាមពិតយុវតីខាងលើដ៏ស្រស់ស្អាតនេះមានគណនី Facebook ឈ្មោះសុគន្ធស្រីរតដល់ក្នុងនោះបានបង្ហាញថាកញ្ញាក៏ជាអ្នកសិល្បៈផងដែរព្រោះកញ្ញាទៅតែស្ពតឲ្យ ICE ខ្វាត់ផងដែរសូមទស្សនាកម្រងរូបភាពក្រោយទស្សនកិច្ចព័ត៌មានទី2មានសង្ឃឹមហើយអ្នកស្រីត្រីដាណាបានប្រកាសស្វែងរកស្ត្រីម្នាក់នេះក្រោយឃើញម្ចាស់ចំការសាវម៉ៅលោកវិញគាត់ដោយសារតែគាត់បានភ្នំពេញប្រិយមិត្តច្បាស់ជាបានស្គាល់រួចមកហើយថាអ្នកស្រីត្រីដាណាជានារីម្នាក់ដែលមានចិត្តសប្បុរសធម៌យ៉ាងខ្លាំងអ្នកស្រីតែងតែជួយដល់ជនក្រីក្រដែលជួបការលំបាកដោយការផ្តល់ជាថវិកានិងជួយជាដើមទុនសម្រាប់រកស៊ីសម្រាប់ថ្ងៃនេះលោកស្រីជាថៅកែហាងលក់លីពេជ្រនិងជាបុគ្គលក្នុងសង្គមមួយរូបដែលមានចិត្តល្អមានចិត្តសន្តោសមេត្តាដែលតែងតែបានជួយទៅដល់បងប្អូនប្រជាពលរដ្ឋមួយចំនួនដែលកំពុងតែជួបនៅទុក្ខលំបាកក៏ដូចជាមានបញ្ហាផ្សេងៗក្នុងគ្រួសារផងដែរនោះយ៉ាងណាមិញនៅមុននេះបន្តិចឃើញថាអ្នកស្រីត្រីដាណាបានធ្វើការបង្ហោះសារក្នុងគោលបំណងស្វែងរកប្របីប្រកាសស្វែងរកស្ត្រីម្នាក់ដែលល្បីថាគាត់លួចបេះស្លឹកសាវម៉ៅហើយត្រូវម្ចាស់ចំការតាមទាន់នឹងរករឿងនៅនឹងកន្លែងហើយខ្លឹមសារដែលអ្នកស្រីបានបង្ហោះគឺមានខ្លឹមសារយ៉ាងដូចនេះថាមិនសូវដឹងរឿងច្បាស់ទេតែបើវីដេអូមកឃើញអាណិតគេថាលួចបេះស្លឹកសាវម៉ៅម្ចាស់ឲ្យយកទៅដាក់កន្លែងដើរវិញទើបឲ្យសោម៉ូតូអត់អោនខ្លះទៅគ្រាន់តែណែនាំគ្នាបានហើយធ្វើឲ្យគ្នាភ័យដោយនាំកូនកូនទៀតមានបងប្អូនស្គាល់ទេចង់ជួបគាត់ខ្លះហើយក៏ចង់ដឹងរឿងថែមខ្លះតែបើគាត់លួចយកសាមៅពីក្រៅមកបន្លំលក់មែនអានឹងគាត់ខុសហើយតែអប់រំគាត់ទៅបានហើយជីវិតអើយជីវិតពិតជាពិបាកមែនសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចចុច Subscribe និងរូបបណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា